បាទជំរាបសួរទៅដល់ពុកម៉ែបងប្អូនអំប្រុសអំស្រីលោកតាលោកយាយនឹងឯងតាពុកម៉ែបងប្អូនណាខ្លះទីកំពុងតែមានបញ្ហាសាឡាទសៃបញ្ហាស្ដុំនិងបញ្ហាឆ្អឹងនិងបញ្ហាអាស៊ីតណាថ្ងៃនេះខ្ញុំបានយកផលិតផលមួយយ៉ាងដែលមានឈ្មោះថាមីឈូកាហេតជាផលិតផលរបស់សហរដ្ឋអាមេរិកជាប្រភេទឱសថណាព្យាបាលពាក់ព័ន្ធជាមួយបញ្ហាសាឡាទសៃណាសម្រាប់ពុកម៉ែបងប្អូនអំប្រុសអំស្រីលោកតាលោកយាយដែលកំពុងតែមានបញ្ហាណាទីមួយធ្វើឲ្យគាត់អាសាឈឺចង្កេះឈឺខ្នងឈឺស្វាចុកហើមឈឺកញ្ញាំដៃកញ្ញាំជើងកប់គ្រាប់ទសៃរមូកកពើនិងជំងឺស្លាប់មួយជំងឺខ្លួនណាពុកម៉ែបងប្អូនពាក់ព័ន្ធជាមួយបញ្ហាអាស៊ីតពេលគាត់ឡើងខ្លាំងគាត់ឈឺទៅតាមកញ្ញោដៃកញ្ញោជើងក្តៅបាត់ដៃបាត់ជើងស្ពឹកស្ពន់តែម្ដងពុកម៉ែបងប្អូនណាហើយពាក់ព័ន្ធជាមួយបញ្ហាជំងឺស្លាប់មួយជំងឺខ្លួនដេកដួលលើកាទេពុកម៉ែបងប្អូនអាចមកសាឡបងប្រើបានជាមួយផលិតផលនេះជួយកែហាប់ជាផលិតផលរបស់សហរដ្ឋអាមេរិកនេះបានណាពាក់ព័ន្ធជាមួយបញ្ហាឆ្អឹងពុកម៉ែបងប្អូនណាមិនថាពុកម៉ែបងប្អូនកំពុងតែពុកឆ្អឹងស្ពតឆ្អឹងណាកំហាប់ឆ្អឹងធ្លាក់ចុះពុកម៉ែបងប្អូនណាបាទលាទៅតាមសាឡាណាសាឡាតកៀកសាឡាដៃសាឡាជើងណាហាមដៃហាមជើងពុកម៉ែបងប្អូនអាចមកសាឡបងប្រើបានជាមួយផលិតផលនេះជួយកែហាប់នេះពុកម៉ែបងប្អូនទទួលទានត្រឹម3ថ្ងៃតែមួយសប្តាហ៍ពុកម៉ែបងប្អូននឹងដឹងប្រសិទ្ធភាពឲ្យតាក់ទងជាមួយផលិតផលនេះពុកម៉ែបងប្អូនណាហើយខ្ញុំបញ្ជាក់ផលិតផលនេះជាផលិតផលរបស់សហរដ្ឋអាមេរិកនាំចូលដោយក្រុមហ៊ុន Camp Quinver ជាផលិតផលដែលមានការគ្រប់គ្រងឬមួយក៏ផ្ទុះទីផ្សារមែនទែនពាក់ព័ន្ធជាមួយបញ្ហាផលិតផលហ្នឹងអញ្ចឹងបើសិនជាពុកម៉ែបងប្អូនកំពុងតែមានបញ្ហាជំងឺណាដូចខ្ញុំរៀបរាប់ខាងលើពុកម៉ែបងប្អូនអាចមកសាកល្បងប្រើបានជាមួយផលិតផលមីឈូកាហេតនេះពុកម៉ែបងប្អូនណាហើយសម្រាប់ផលិតផលនេះដែរពុកម៉ែបងប្អូនណាមិនបាច់បារម្ភទេព្រោះផលិតផលនេះបានចូលឡាំបូតេជាមួយខាងក្រសួងសុខាភិបាលពេញលេញអញ្ចឹងពុកម៉ែបងប្អូនប្រើប្រាស់ទៅមានសវត្ថភាពគុណភាពទៅដល់សុខភាពពុកម៉ែបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូននៅកំពុងតែមានបញ្ហាសាឡាក់តសាយរ៉ាំរ៉ៃប្រាផលិតផលក៏អត់ច្រើនរោគទីផ្សារជាបាក៏អត់ច្រើនប៉ុន្តែចិត្តស្ដាយអ្នកខ្លះបានត្រឹមមធូរអ្នកខ្លះទៅក៏អត់ជាអញ្ចឹងណាពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូនអាចមកសាកល្បងប្រើបានជាមួយផលិតផលមីជូកាហេបនេះពុកម៉ែបងប្អូនណាប្រើប្រាស់ត្រឹមតែ3ថ្ងៃទៅមួយសប្តាហ៍ហើយសម្រាប់ផលិតផលណាមកកំប៉ុងនេះពុកម៉ែបងប្អូនខ្ញុំបញ្ជាក់មានចំនួន60គ្រាប់ពុកម៉ែបងប្អូនអាចប្រើប្រាស់បានរយៈពេល1ខែជាងប្រើប្រឹកមួយគ្រាប់និងមួយគ្រាប់កាលពីពុកម៉ែបងប្អូនទទួលទានអាហារ10ទៅ15នាទីពុកម៉ែបងប្អូនណាពុកម៉ែបងប្អូននឹងដឹងប្រសិទ្ធភាពឲ្យតាក់ទងជាមួយផលិតផលមីជូកាហេបនេះពុកម៉ែបងប្អូនណានឹងហើយបាទចុងក្រោយបើសិនជាពុកម៉ែបងប្អូនអំប្រុសអំស្រីលោកតាលោកយាយកំពុងតែទស្សនាវីដេអូនេះមានចង្វល់តាក់ទងជាមួយផលិតផលមីជូកាហេបនេះពុកម៉ែបងប្អូនអាចខំមកបានណាហើយផលិតផលនេះខ្ញុំធានាជូនពុកម៉ែបងប្អូនគឺជាផលិតផល original របស់ក្រុមហ៊ុន Camp Quinver បាទហើយសម្រាប់ផលិតផលនេះខ្ញុំធានាជូនពុកម៉ែបងប្អូនជាផលិតផលរបស់សហរដ្ឋអាមេរិកនាំចូលដោយក្រុមហ៊ុន Camp Quinver ពុកម៉ែណាជាផលិតផលដែលល្អមានការគ្រប់គ្រងពីវិជាប្រវត្តិជាប្រភេទអសុទ្ធជាបាទពុកម៉ែបងប្អូនណាអញ្ចឹងពុកម៉ែបងប្អូននៅកំពុងតែមានបញ្ហាទាំងអស់ដូចខ្ញុំរៀបរាប់ខាងលើហ្នឹងពុកម៉ែបងប្អូនប្រើប្រាស់ផលិតផលនេះវាមានសុវត្ថិភាពនិងគុណភាពទៅដល់សុខភាពពុកម៉ែបងប្អូនអញ្ចឹងពុកម៉ែបងប្អូននៅកំពុងតែមានបញ្ហាដូចខ្ញុំរៀបរាប់ខាងលើហ្នឹងពុកម៉ែបងប្អូនគួរតែមកប្រើប្រាស់ជាមួយផលិតផលនេះបានណាពុកម៉ែបងប្អូនហ្នឹងហើយទៅចុងក្រោយបើសិនជាពុកម៉ែបងប្អូនអំប្រុសអំស្រីលោកតាលោកយាយកំពុងតែទស្សនាវីដេអូនេះមានចង្អល់តាក់ទងជាមួយផលិតផលនេះឬមកពុកម៉ែបងប្អូនចង់ជឿឬមកចង់សាក់សួរអីពុកម៉ែបងប្អូនអាចសាក់សួរបានណាសម្រាប់លេខទូរស័ព្ទដូចខ្ញុំបញ្ជាក់នេះគឺខ្ញុំដាក់លើវីដេអូនេះ3000តែម្ដងពុកម៉ែបងប្អូនណាហ្នឹងហើយពីចុងក្រោយសូមអរគុណសូមជូនពរពុកម៉ែបងប្អូននៅជួបតែសម្ដៅអូរកស៊ីទទួលទីមានបានណាគ្រប់ក្រុមគ្រួសារធ្វើដំណើរចិត្តឆ្ងាយគឺយើងសុខសប្បាយទៅតាមបងប្អូនគ្នាក្នុងរដូវណាក្នុងរដូវចូលឆ្នាំខ្មែរខាងមុខនេះបាទចុងក្រោយសូមអរគុណសូមជម្រាបលា